ឈឺចិត្តវៃម្លែហើយវាមិនឯណាងាប់អាអូនអូអាអូណាមួយបើកយន្តហោះហើយទៅមកដូរសេរីយន្តហោះមែនអូនអូបាទពូចតកែ Free Fire ចងកែធនាគារ4លានដុល្លារទៅដូរសេរីយន្តហោះហេះអត់ខ្លាចអ្នកលេងជេរម៉ែវាលបមដូរអាអើយអេបាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអើយហេបាទថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទអោអរន្ទះបាញ់ហេបាទរូបរាងមិនចាញ់អាទេវរីបងប្អូនទាំងអស់គ្នាបាទមើលតែខោមើលតែលីអូមើលតែមួកមើលតែកាំភ្លើងហេអោអរន្ទះបាញ់បងប្អូនទាំងអស់គ្នាបាទចង់ដឹងថាអោអរន្ទះបាញ់ហេណាទេបាញ់ខុសគ្នាប៉ុណ្ណាបាទបាទឥឡូវចាំមើលទាំងអស់គ្នាបងប្អូនហេអានាលបងអាខ្ញុំលើកថានៅ Free Fire នឹងមានស្រីស្អាតច្រើនណាស់លបងអាប៉ាត់មែនហើយលបងអាលើកថានៅ Free Fire នឹងមានស្រីស្អាតច្រើនណាស់លបងអាបើដែរលបងអើពួកឯងនោះឈ្ងាមអាយជាមើលឯងសេរីបាទឲ្យតែឃើញអាយ៉ាមកបែបស្រីស្អាតបែបអីអូខេបាទអាលោកគួបាញ់មែនអីបាញ់ណាស់លបងបាញ់គួបាញ់ណាស់លបងអាញ់ឯងឯងមិនស្គាល់អវន្ទះបាញ់អូខេអវន្ទះបាញ់កំពុងសេរីត្រង់អាដែរហើយតើគូអីហ្នឹងខាត់ទៅបាក់ខាត់ទៅបាក់ខាត់ទៅបាក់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 អវន្ទះបាញ់ទីវិញអាលបាក់ពុតជាខ្លាំងបែបលបាក់បើដល់លបាក់យកពុតជាខ្លាំងបែបតើអាដែរអញលឺសូរសំឡេងជើងមនុស្សដើរវ៉ៃអូខេអាដែរណាដែរស្វីស្អាតទេអាដែរមើលអញស្វាក់ស្អីស្អាតណាស់យ៉ាមណាច់ដាច់ដាច់អូយោអាឡាបាក់ពិតជាខ្លាំងមែនតែឡាបាក់ហ្នឹងវ៉ាច់ពេកនេះអូយេអេរៀងស្អាតអូយមកងាប់បាត់ដែរអូយអេអញបាត់3គីឡូហើយអាណាឡាបាក់អាឡាបាក់ពិតជាខ្លាំងមែនតែឡាបាក់អាឡាបាក់ឯងសមត្ថភាពឡាបាក់ឯងមិនចាញ់ព្រៀមសវ៉ាទេឡាបាក់អបណាឡាបាក់អាឡាបាក់ពិតជាខ្លាំងមែនតែឡាបាក់ខ្ញុំក៏សើចចិត្តពិចិត្រឡាបាក់អើភូមិប្លោកមីមានតែឯងហ្នឹងហើយហើយការបាញ់ Free Fire ក៏ទៅខ្លាំងយាទេអូនេះមែនទេអីអូអាប៉ាឡាបងអូនេះអីហើយដឹងថាបាញ់ Free Fire ធ្វើម៉េចបានបាញ់ខ្លាំងអឯងចង់បាញ់ខ្លាំងអូបាឡាបងអើបើយើងចង់បាញ់ Free Fire ខ្លាំងយើងត្រូវតែបាញ់រត់គូតគេឡាបងបាញ់ចំរត់គូតវ៉ាប់មានឡាបងអើវ៉ែបាញ់ចំរត់គូតអើអូខេហើយជាមើលអញបាញ់ក្រោយក្រោយអញនឹងបាញ់រុនគូតម្ដងបាទហេអាមែនទេអញអាផុតបែរឡបងអាបាញ់ចាប់រុនគូខ្លាំងណាស់ឡបងអើអាឡូវអញកំពុងតោវ៉ៃហើយតើណាតើណៃវិញអត់ឯងរុនចាស់រុនឡើងចំវិញវាន់ណាស់ឯងអត់ឡបងអាឡបងផ្លូវមុខទៅប៉ោតប៉ោយប៉ែឡបងអានោះអាផ្លូវត្រង់ឥឡូវក្លាយទៅប៉ោយប៉ែឡបងអីប៉ោយប៉ែអូឯងស្អីអានោះក្នុង Free Fire សោះឡើងទៅប៉ោយប៉ែយេអាបើភ្លឺទេវ៉ៃអើសុំសុំទូលបាអាយខ្ញុំឃើញផ្លូវអាស្ដៀងស្ដៀងគ្នាឡបាចាំអាចាំចាំអាញ់លឺសូរសំឡេងឡានវ៉េលឺសូរសំឡេងឡានយ៉ាយ៉ានៅណារវ៉េចំនៅណារវ៉េដកកំភ្លើងមើលសិនវ៉េអាឡបងនៅខាងណាដែរនៅខាងណាវ៉េលបុកឡបងអាលបុកឡបងអីឡបងអាឡបងគេឆ្វេងដល់ស្ដាល់បងឆ្វេងឡបងយេអាឆ្វេងស្ដាប់ឆ្វេងស្ដាប់មើលឃើញបានតាវិញទៅជួយឡបងអាឡបងលឺសិនទៀតឡបងអានៅណារអាដឹងឯឡបងឌូឌូនៅណាឡបងឌូឌូឡបងអូនេះឃើញអាដឹងឯឡបងណាបានរស់ហើយអូលេខមើលអត់ត្រេញអូអាឡាបងប៉ិតតែខ្លាំងប៉ិតពីអត់ហើយតង់ពីងាប់តង់ពីអត់ហើយ
លីងជាមួយអវ៉ាន់តាបាញ់តបិរួចអានាលបាអាលបាយនោះរេរ៉រេរ៉នឹងគេបាញ់មកគ្រាប់ងាប់ផ្លឹងលលបាករេរ៉តែស្អីអញក៏ពោះដើររកឯលោមៀមនុស្សអានេះអេចេះតែថារមងវ៉េះអើឡើងបើកឡានដាក់មើលវ៉េះយេលយអស់ទាស់លបាដែរលយដែរដែរលយទេអូអាបាបាលបាអាលយខ្លាំងណាស់លបាអាលបោកបើកឡានចឹងកាន់តែសង្ហាលបាប៉ិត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 មែនលបាអាដូចចាប់ទុំលើអាចគោចឹងលបាអីអាយនិយាយមកឯមើលងាយអញមកមកកញ្ញោបាក់ផ្លោកឡោឯងអាសុំសុំទុំលបាអាខ្ញុំចង់គេថាលបោកឯងបាក់គេទៅសង្ហាដល់លបាអាសង្ហាដូចលីយកចេញទៅលបាអញប្រាប់ពួកឯងកាលពីមុនណាអញប្រាប់ឯងទឹកដីផប់ជីទឹកដីរូលអញជន់ខ្ទេចចឹងហ៎អើលោកបងលោកបងជាប់ឡាខ្ទេចបងលបាលបងពុតជាសហវេលបាហើយជាប់មិនបាខ្ទេចលបាប៉ិតប៉ិតប៉ិតមែនអីលបាហើយជាប់មិនបាខ្ទេចលបាអើគឺអញជន់ទូរស័ព្ទណាអញកំពុងឲ្យលេងលេងអញជន់ណាខ្ទេចហ្នឹងយេអាភ្លឺនេះចាស់សួរចាស់កើតដែរបាអូអញចឹងមិនឯថាលបងឯងចឹងរៃយកតែមែនតែនមកលបងអោបើគាត់បាត់ចក្រៃចឹងបើពុតគាត់លេខក្បាលចោលហើយបើមិនល្អអាដាគេលេខក្បាលចោលអីឯងនិយាយដើមណាគេអូបាបាលបងអាខ្ញុំថាអាភ្លឹកលបងថាភ្លឹកអាដឹងចក្រៃដែរលបងអើជោគជោគអាដែងអាដែងមានឡានមកអាដែងយ៉ាបុកបួអាដែងចុះអូវ៉ាល់ចុះអឺតាវីអូអូចាប់អាដែងអូយលេខបុកឯងស្ទៀតចិត្ត10មកអាដែងសងសងដែងសងសងដែងសងសងដែងយ៉ាមាត់បារេលេងមើលអោអត់ទេបាញ់លេងមើលអោទេបាញ់បាញ់ដល់ឆេឡានបាលេងទុកអីយ៉ាឆេមែនអាដែងឆេអាដែងឆេអីយ៉ាអាយូចាយូចាំអត់ងាប់ទេអាដែងអូអត់ងាប់ទៀតអូអញអើយមិនដូចមិនដូចទេម៉ែមិនដូចទេអឺអត់ងាប់អឺចាប់បដោះអាដែងអូអានលបងអាសងសានឹងមានបារមីការពារលបងអាពិតពិតពិតមែនលបងទោះបីមានបារមីការពារក៏ត្រូវងាប់ដែរត្រូវងាប់ត្រូវងាប់ដែរអូលបងជាពិតជាអាចមកខ្លាំងចាស់លបងអាលបងចាស់មិនខ្លាំងលបងអើឲ្យដឹងថាអវ៉ាន់ទៀះបាញ់មិនមែនលេងសើចបាទេបើចឹងមែនប្រពន្ធអញលែងក្បាលចោលដែរអាឯងអូអាបាបានលបងអាដឹងឯងលបងអើអាឡូនៅសល់តែ9នាក់ទៀតទាំងយើងអីយ៉ាអាឯងអីអាណាគេពុំយ៉ាយ៉ាយ៉ាចាវល់ចូលវល់បន្តែគាត់គាត់អាចអើតាវើចុំមកចុំតាបាដែរតាមើលតាមហេត្រូវតែតាមលាក់ដល់ណាបាទអើអានៅលបងអាប៉េមួយជីខ្សែរត់មិញសង្ហើយធ្លាក់បាក់ផ្លោកងាប់បាត់ហើយលបងអាប៉ិតប៉ិតប៉ិតមែនហើយលបងអាចខ្ញុំសង្ស័យចឹងដែរលបងអាប៉ិតហើយលបងអាសង្ស័យបាក់ផ្លោកងាប់បាត់ហើយលបងអើអញមើលមើលអាចុះនៅណាវ៉េះចុំអាតិចងាប់បាត់មែនទេវ៉េះអត់ដួតឃើញវ៉េះមកឲ្យយើងទៅពួនមកខាងទៀតមកឲ្យលោកឃើញអាដែលលបងអាខ្ញុំឃើញតាពោះវិឈូលបងអាខ្ញុំឃើញគេលេងបដាលោតបដាលបងឯងធ្វើចិត្តដើម្បីអីលបងអាលេងបដាលោតបដាដើម្បីឲ្យបារមីកាន់តែខ្លាំងវើយគេធ្វើចឹងដើម្បីកុំឲ្យខ្មោចឲ្យលោកបានអីយ៉ាដែរយ៉ាអញឃើញអីយ៉ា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 ចុះអត់ងាប់អាលេងវ៉េះអឺអត់ទូទូទូលបងលបងដល់ឯងលបងដល់ឯងដល់ឯងដល់ឯងអត់ទៅចូលដល់ផ្ទះបានលបងអីអាបើគេចូលដល់ផ្ទះយើងទៅពួនដល់នេះវ៉េះអាយចាំមើលអរឯងឲ្យតែឃើញចាំប្រាញ់ផងវ៉េះអាដែលលបងអាលបងត្រចិត្តការពេតនឹងអត់ទល់អាបានលបងអាក៏បាពេតនឹងមើលគេយើងលបងអើមិនអីទេអាយតាមកតិចទៀតងាប់អាយចាំមើលហេហើយងាប់ងាប់គេងាប់យើងលបងអីអាភ្លឺទេងាប់គេទេមិនងាប់អាយទេអូអាបាបានលបងអាសុបាត់ឲ្យងាប់លបងឯងលបងអាចាំពេតនឹងតែធ្វើស្អីវាអត់ឃើញចាញ់ចឹងហើយវ៉េះអាតិចដេកលោកបាទឯងអាបានលបងអាខ្ញុំសង្ស័យចឹងដែរលបងអាសុកសាពេលឯងលោកបានលបងឯងលបងដែរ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 
អេអាតាត់ដៃលួយលបាអាផ្សេងតាត់ដៃលួយលបាអឺអាពេលនឹងអញគួយចាំឡើងរួយផ្លៅតើឃើញចាញ់ក្បាលមកទេបាទអាឡូវបាយរមកយើងទៅមុខបាទហើយឥឡូវនេះអូខេឥឡូវយើងចាំពូនានេះម្ដងហើយតែរត់មកដឹងត្រូវបាសយើងហើយអេយំមើលដល់ណាហើយបាទអាយ៉ារមុកមានមួយបាទយ៉ាដល់លបាក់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 លបាក់អាយ៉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 ាលបាក់ដល់វាបាត់តែណាបាច់ត្រមឡើងមកវត្តទៀតបាទត្រូវលបាក់អីអាចបាត់ឈឹងអីបាត់មែនលបាក់ហ៎អឺខ្មោចលងអាយ៉ាឯងអាសង្ស័យមែនលបាក់អាចចុះលបាក់អាដៃបាច់គូលបាក់លបាក់បោកកោបោកបោកក្រោយបោកក្រោយដឹងអីអាលោកបាពេលសិនយ៉ារតនារតនារតនារត់រត់ជុតជុតណារតនាគាត់មួយហើយអាចាំមកវិញណាមួយទៀតហើយនេះឯងនេះឯងនេះនេះនេះចាចារត់យ៉ារត់យ៉ាមិនរស់រែអូនមិនរួយខ្លួនទេលេងមួយអោអានទៀះបាញ់មួយរួយខ្លួនទេអាមិនរួយខ្លួនចំចំបាញ់ចំខ្ទះដែរអូចំចំអីប៉ណ្ណឹងបាញ់ប៉ណ្ណត់ងាប់ទៀតវៃម៉ណៃរេម៉ណៃរេម៉ណៃរេងាប់ងាប់ឡើយងាប់ឡើយងាប់ឡើយចំយ៉ាងអំលឹងចិត្តអស់គ្រាប់ទៀតអាញ់អើយអឺណៃអូអារណៃងាប់ឬមិនងាប់ប៉ណ្ណៃវ៉ែអើនៅសល់តែប្រមាណអ្នកទៀតទេអាដែរអើយអាដែរចាំអាដែរអូងាប់មួយទៀតអាដែរអើយនៅសល់តែ3អ្នករីអាដែរ3អ្នកទាំងគេទាំងយើងវ៉ែអានលបាក់អាយើងត្រតស៊ូលបាក់អាយើងត្រយកមាន់បានលបាក់អើអាយទៅតែងស្រាមហើយមាន់ឆ្ងល់ចិត្តមកដល់ហើយវ៉ែអាគុំកំពុងឡើងអាយមើលអានលបាក់អាមើលទៅសង្ឃឹមប្រមាណ100លបាក់អើខ្ញុំត្រៀមស្រារួយលបាក់អាភ្លឿភ្លួយអាយទៅយកចានមកហើយវ៉ែអាយចាំទៅបើកមាន់ឆ្ងល់តែពេលអាចបាច់ឈ្នះទៅបានមាន់ឆ្ងល់ហើយអើអាយទៅណាអើវ៉ៃអាពីរគ្រឿងទៀតសង្ហើយដេកលក់អស់លីមើលទៅអាដែលលបាអាលបាអាពីរគ្រឿងទៀតសង្ស័យអាបលបាអាលបាបាច់បាច់មើលផោះលបាក្រែងយកលុចចុកឈើលបាអាបបិខ្លួនទៀតលបាអើអាបក៏លែងខ្លាយដែរអាដល់ដំណាក់កានេះអើឲ្យតែរកឃើញដឹងវ៉ាបោះអញអាឯងអើអូខេយ៉ាអញចងំយកគ្រាប់បែកយកឲ្យច្រើនសិនសិនវ៉ែដើម្បីការពារប្លោកវើយអូឃើញអាឯងឃើញអាឯងឃើញហើយមនុស្សនៅមុខវើយនៅមុខនៅមុខនៅមុខយ៉ាក្បាច់វាមកយ៉ាឃើញហើយអូហូអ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 ូវាបដាម៉ាណាបាញ់ត្រមឡើងឡើងអត់មានដល់អីលីចឹងអាអឺងាប់ងាប់អឺតាវាស៊ូមស៊ីអឺស៊ូមទៅឯងទៀតអញអើយងាប់អឺងាប់ក៏មកអាខ្ជិបផងហ្មងអាបកាយចូលឲ្យផងហ្នឹងខ្ញុំអត់ត្រាប់បានពេលលំបាក់ក៏លេងមកលំបាក់